រឿងបៃយ៉ាដែលអ្នកត្រូវធ្វើនៅក្នុងវ័យ30ឆ្នាំដើម្បីធានាជីវិតឲ្យបានប្រសើរនៅក្នុងវ័យ50ឆ្នាំចូលដល់វ័យ30ឆ្នាំជាពេលដែលអ្នកចាប់ផ្ដើមខ្លាយទៅជាមនុស្សវ័យកណ្ដាលទោះបីជាអ្នកនៅលឺមិនធាន់មានគ្រួសារក៏ដោយនៅក្នុងវ័យនេះអ្នកចាប់ផ្ដើមងាកក្រោយឲ្យមិនឃើញពិភពឆ្គំឆ្គងដែលអ្នកបានធ្វើកាលពីអតីតឲ្យអ្នកអាចមានអារម្មណ៍ថាសោកស្ដាយនៅសួរខ្លួនឯងថាតើគិតអីនៅពេលនោះម៉េចបានជាធ្វើបែបហ្នឹង ជាមួយគ្នានេះឈានចូលដល់វ័យ30ឆ្នាំជីវពេលមួយដែលអ្នកត្រូវគិតគូរឲ្យបានច្បាស់លាស់ពីក្តីសោកនៅក្នុងពេល20ឆ្នាំខាងមុខពលគឺនៅក្នុងវ័យ50ឆ្នាំវាក៏ជីវពេលមួយដែលអ្នកត្រូវគិតគូររៀបចំផែនការថវិកាថ្មីការវិនិយោគបញ្ហាគ្រួសារនិងបញ្ហាសុខភាពជាដើមរឿងបីយ៉ាងខាងក្រោមនេះជាចំណុចដែលអ្នកគួរតែពិចារណាសម្រាប់ជីវិតនៅពេលដែលអ្នកឈានចូលដល់វ័យ30ឆ្នាំដើម្បីសាងភាពល្អប្រសើរសម្រាប់ជីវិតក្នុងវ័យ50ឆ្នាំរបស់អ្នក ទី1ការថែទាំសុខភាពជាប្រចាំតើភាពជោគជ័យលើការងាររបស់អ្នកមានតម្លៃដែរទេបើអ្នកត្រូវដោះដូរវាជាមួយនឹងសុខភាពអ្នកនោះមនុស្សជាច្រើនតែងតែប្រកាន់យកផ្នត់គំនិតបែបនេះព្រោះពួកគេមើលឃើញពីផលប្រយោជន៍នៅពេលខាងមុខជាប្រយោជន៍រយៈពេលឆ្ងាយតែពួកគេបែរជាធ្វើប្រហែសមិនធ្វើការគិតគូរពីសុខភាពខ្លួនឯងជាលទ្ធផលអ្វីដែលពួកគេទទួលបានគឺគ្រាន់តែជាប្រាក់ខែដែលទទួលបានពីការខិតខំប្រឹងប្រែងធ្វើការហើយយកទៅចិញ្ចឹមជំងឺរបស់ខ្លួនតែប៉ុណ្ណោះ ប្រសិនបើអ្នកមើលឃើញខ្លួនឯងបានលើកគន្លងផ្លូវបែបនេះវាមិនទាន់ហុសពេលទេក្នុងការថែទាំសុខភាពអ្នកឡើងវិញសូមមិនជប់ការជក់បរិយចិះវៀងការទទួលទានអាហារណាដែលគ្មានជីវជាតិធ្វើលំហាត់ប្រាណជាប្រចាំថែទាំសុខភាពមាត់ធ្មេញនិងទទួលទានដំណេកឱ្យបានគ្រប់គ្រាន់ទៀងពេលវេលាទី2ជួសជុលនិងសាងសង់ស ম্প នៈភាពដែលประกอบដោយអត្តន័យជាមួយក្រុមគ្រួសារមិត្តភ័ក្តិនិងមនុស្សជាទីស្រឡាញ់ សម <inside> <Sell> ្ព័ន្ធភាពជាមួយមនុស្សសំខាន់សំខាន់បានបំពេញនៅចំណែកដ៏ធំធេងនៃសេចក្តីសុខក្នុងជីវិតរបស់យើងអ្នកពួកគេគឺជាកម្លាំងចិត្តអ្នកជាមូលហេតុដ៏សំខាន់ដែលធ្វើឲ្យអ្នកមើលឃើញពីតម្លៃខ្លួនឯងនិងភាពសំខាន់នៃសម្ព័ន្ធភាពទាំងនោះនៅពេលមានភាពបរាជ័យភាពអសង្ឃឹមបានចូលមកជំនួសសេចក្តីសោមនស្សរីករាយនោះវត្ថមានពួកគេនឹងផ្តល់ជាពលលឺសម្រាប់បំភ្លឺភាពងងឹតរបស់អ្នកហើយអ្នកក៏ត្រូវផ្តល់តម្លៃទាំងនោះទៅកាន់ពួកគេវិញដែរម្យ៉ាងទៀតការពង្រឹងនៅសម្ព័ន្ធភាពរបស់អ្នក ដោយនិយាយបកចំហពីការយល់ឃើញខុសប្លែកគ្នានិងបណ្ដោះនៅទំនុកចិត្តសនសឹមសនសឹមដែលមានចំពោះគ្នាទៅវិញទៅមកហេតុនេះការជួសជុលនិងការកសាងសัมพันธ์ភាពដែលប្រកបដោយអត្តន័យជាមួយមនុស្សទាំងនោះគឺពិតជាសំខាន់ណាស់ក្នុងជីវិតរបស់អ្នកទី3បំពេញនៅប្រយោជន៍ដល់មនុស្សនៅក្នុងសហគមន៍អ្នកដំឡៃនៃជីវិតរបស់មនុស្សគឺការចេញពីការទ្រទ្រង់ទិសជីវិតខ្លួនឯងដោយដើរនៅលើកលលំផ្លូវដ៏ត្រឹមត្រូវ មិនថាកលៈទេសៈខាងក្រៅមានការផ្លាស់ប្ដូរនិងមានអតិពលបែបណាមកលើអ្នកនោះទេការធ្វើខ្លួនឲ្យមានតម្លៃគឺមានតម្លៃជាងការស្វែងរកភាពជោគជ័យមកបង្អួតពីតម្លៃរបស់ខ្លួននិងអ្វីដែលសំខាន់បំផុតគឺការបំពេញផលប្រយោជន៍ដល់មនុស្សជុំវិញខ្លួនដោយមិនរំពឹងនៅការតបស្នងអ្វីពីពួកគេវិញនោះឡើយនៅពេលនោះអ្នកនឹងមានសេចក្ដីស្ងប់ស្កប់ចេញពីក្នុងចិត្តដែលបង្កើតនៅក្នុងតម្លៃក្នុងជីវិតរបស់អ្នកទោះបីជាអ្នកគ្មានភាពជោគជ័យចេញមុខចេញមាត់នៅក្នុងសង្គមក្តី ប៉ានីងខ្ញុំក្លារ៉ាសូមអរគុណ